រដ្ឋាភិបាលចិនទីក្រុមប្រធានភិបាលអង់គ្លេសនៅថ្ងៃអង្គារសប្តាហ៍នេះបានត្រៀមจัดពិធីណាកាជួបក្រមអលុអាហារតាមអនឡាញដែលកំពុងតែបំផ្លាញសុខភាពសាធារណៈ ចក្រភពអង់គ្លេសនេះថ្ងៃអង្គារសប្តាហ៍នេះបានស្នើការជិងបំរើលើការផ្សាយពាណិជ្ជកម្មមហោបអាហារដែលមិនល្អចំពោះសុខភាពដើម្បីលើកកម្ពស់សុខភាពសាធារណៈឲ្យប្រសើរឡើងវិញចំពោះមុខវិបត្តិ COVID-19 ដែលកំពុងរេចធំឡើងឥតឈប់ឈរនេះបាទការជិងផ្សាយដោយសារព័ត៌មាន CNA នៃរុស្ស៊ីថ្ងៃពុធទី11ខែវិច្ឆិកាឆ្នាំ2020រដ្ឋាភិបាលអង់គ្លេសបានលើកឡើងថាជំងឺធាត់លើតំនុនគឺជាបញ្ហាសុខភាពសាធារណៈដ៏ធំនិងយូរអង្វែងបន្ត មួយរបស់ចក្រភពអង់គ្លេសដល់723នៃមនុស្សពេញវ័យនៅអង់គ្លេសសត្វតែធាត់លឺតំងុនហើយគ្មេងៗម្នាក់នៅក្នុងចំណោម3នាក់ គឺតាំងតើមានបញ្ហានេះថានការដាក់បំរាមខាងលើរបស់រដ្ឋាភិបាលអង់គ្លេសមានកោដាហាំខាត់ការផ្សាយពាណិជ្ជកម្មគ្រប់ទម្រង់តាមអនឡាញអំពីប្រភេទអាហារទាំង laina ដែលមានសម្បូរសារធាតុខ្លាញ់ស្ករនិងអំបិលខ្ពស់បើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីសុខាភិបាលនៃចក្រភពអង់គ្លេសលោកមាត់ហានខោបានឲ្យដឹងថាស្របពេលដ៏ថ្មីៗបច្ចុប្បន្នចំណាយពេលកាន់តែច្រើនឡើងនៅលើអ៊ីនធឺណិត អពុកមដាយពួកគេចង់បានការជួយថែទាំពួកគេនឹងមិនរស់អតិពលក្នុងការផ្សព្វផ្សាយឬកំពួរអម្ពីអាហារមិនល្អចុះពោះសុខភាពនៅឡើយដែលអាចប៉ះពាល់ដល់ទម្លាប់ហូបអាហាររបស់ពួកគេអស់មួយជីវិតបាន គរបញ្ជាថាផែនការຈັດវិធីនកាឬក្រមអ្នកផ្សាយពាណិជ្ជកម្មអាហារតាមអនឡាញខាងលើនេះកំពុងត្រូវឆ្លងកាត់ការប្រឹក្សាយោបល់ជាមួយឧស្សាហកម្មពែព័ន្ធនិងមហាជនព្រមទាំងភិក្ខីពែព័ន្ធដល់ទីទៀតដែលអាចនឹងជិញលទ្ធផលឬសេចក្តីសម្រេចនៅក្នុងរយៈពេល6សប្តាហ៍បន្ទាប់នេះ